ើងឃើញថាភ្លៀងដែលចិត្តដល់ចិត្តចេញវាសាហើយគឺទៅខ្វះតមាទឹកទៀតថ្ងៃ24ចេញវាសាហើយបើតែឃើញថាមុនចេញវាសានេះមានភ្លៀងលឿនឡើងមើលខ្សោកន្តាក់គោរន្ទះជាសារឬរន្ទះបាញ់ទៅតែបងអញ្ចឹងថ្ងៃនេះកម្មវិធីសូមបង្ហាញជូនពីវិធីការពីរន្ទះបាទពីវិធីការពីរន្ទះមិនដូចថាបងប្អូនចេះនៅពេលដែលមានដូចថាភ្លៀងឬក៏គ្រឿងភ្លេងបន្ទោគោរន្ទះជាដើមណាសូមបងប្អូនមេត្តាដូចថាប្រុងប្រយ័ត្ននៅជាពិសេសមិនត្រូវជិះម៉ូតូឬក៏កង់ទេបាទយើងដាក់រូបទី4ទី3ទៅបណ្ដោយទៅបាទមិនត្រូវដាក់រូបអីមិនត្រូវជិះម៉ូតូឬកង់នោះទេហើយចំណុចមួយទៀតក៏មិនត្រូវដាក់អង្គុយនៅក្រោមចំដើមឈើឬអង្គុយមិនត្រូវបាទមិនត្រូវអង្គុយនៅក្រោមចំដើមឈើទេគឺត្រូវអង្គុយបន្ទន់ខ្លួនដោយវាសាចម្ងាយ4ម៉ែត្រ2មេឈើមិនត្រូវអង្គុយសម្បីតឈរក្តាក់អុកឲ្យមើលសម្បីឈរក៏គួរថ្នាក់ដែរព្រោះបាញ់តែបើយើងអង្គុយចម្ងាយចេះដាក់បន្ទន់ខ្លួនដោយវាសាចម្ងាយពី4ម៉ែត្រមេឈើអានោះអាចបាញ់ដល់ទេបាទហើយជាពិសេសនោះក៏មិនត្រូវនិយាយទូរស័ព្ទនៅពេលឮសំឡេងផ្គរបាទឮសំឡេងផ្គរកុំនិយាយអសារណាទៅក្នុងផ្ទះក៏ដោយវាការពារទៅបាទហើយមួយទៀតមិនត្រូវអង្គុយក្នុងតង់អូមិនត្រូវអង្គុយក្នុងតង់ទេបាទនេះជាវិធីការពារហើយមួយទៀតចំណែកនៅវិធីការពារទៀតបាទយើងឃើញថាប្រការដែលយើងត្រូវជៀសវាងណាបាទនេះជាប្រការដែលត្រូវអនុវត្តពេលមានភ្លេងបន្ទោរឬកូនរន្ទះនោះគឺទី1ត្រូវបន្ទន់ខ្លួនដោយបញ្ឈរជង្គង់ទាំងពីរនៅជិតគ្នានិងយកដៃទប់ត្រចៀកទាំងសងខាងបាទរូបភាពមានហើយហើយទៅរត់ចេញពីទឹកឬស្រែបាទនៅស្រែពុំឲ្យធ្វើស្ទូងឬកំពុងអីក៏ដោយណាពេលឃើញផ្គរប្រេងតូបកូនចាស់ឬក៏មិនយកភ្លៀងវាល្អដាក់មេប្រូទៅបាទហើយឬក៏មួយទៀតហ្នឹងរត់ចូលទៅក្នុងផ្ទះជាប្រញាប់បើផ្ទះយើងនៅចិត្តរត់ចូលក្នុងផ្ទះជាប្រញាប់ហើយចំណុចមួយទៀតហ្នឹងត្រូវបន្ទន់ខ្លួនអោបក្បាលចង្គង់និងបិទត្រចៀកទាំងសងខាងនៅក្រោមបង្គោលភ្លើងបើស្នាយើងចៃដន្យកំពុងនៅក្រោមបង្គោលភ្លើងបណ្ដាញជាតិអីចឹងណាត្រូវយកតាបន្ទន់ខ្លួនអោបក្បាលចង្គង់និងបិទត្រចៀកសងខាងហើយនៅក្នុងរយន្តមានសុវត្ថិភាពតែមិនត្រូវប៉ះចង្គោតឬទ្វារនោះទេអូមានន័យថាយើងនៅក្នុងរយន្តមានសុវត្ថិភាពតែមិនត្រូវប៉ះចង្គោតឬទ្វារទេមិនអង្គុយដាក់ដៃអោបដៃទៅម្ដងទៅបាទហើយចំណុចមួយទៀតត្រូវអង្គុយក្នុងតំបន់មានសុវត្ថិភាពនៅក្នុងផ្ទះហើយត្រូវដកដោយដកដោយបាទដកភ្លើងហ្នឹងឬក៏ដោយទូរស័ព្ទហ្នឹងទុកចម្ងាយ1ម៉ែត្រពីប្រភពចរន្តអគ្គិសនីមានន័យថាអាកន្លែងឬដកភ្លើងហ្នឹងត្រូវដកចេញពីហ្នឹងឲ្យឆ្ងាយតិចមកពីដោយយើងដកភ្លើងទូទួឬក៏ដកកង្ហារឬក៏ដកសាកទូរស័ព្ទឲ្យដកឲ្យបាន1ម៉ែត្រពីគ្នាដើម្បីកុំឲ្យមានការឆ្លងចរន្តអគ្គិសនីហ្នឹងបាទនេះជាវិធីបង្ការមួយដែលងាយងាយបងប្អូនអាចធ្វើបានប៉ុន្តែវិធីបង្ការនៅវាសេគឺបបាអបចឹងចេះបបោមនុស្សវាសែក៏យើងមានពិធីដែរមានថាបើយើងឃើញសង្កេតឃើញថាពពកមានពពកខ្មៅហើយរស័តចិត្តនៅពីលើឬក៏រស័តនៅចិត្តឬក៏នៅពីលើសូមបងប្អូនបើនៅវាសែនៅអីណាក្ដៅមេត្តារត់យកកន្លែងសុវត្ថិភាពបើយើងនៅចិត្តចូលផ្ទះទៅបើយើងនៅវាសែរត់ទៅកន្លែងទីទួលមានសុវត្ថិភាពឲ្យលឿនទៅបើកុំឲ្យមានភ្លៀងតនេះបើករណីយើងឃើញពពកពណ៌ខ្មៅរស័តនៅមកចិត្តឬក៏នៅពីលើណាបាទអញ្ចឹងយើងមេត្តាប្រុងប្រយ័ត្នអូយើងមិញឃើញថាគាត់នៅទីមិនចៃស្លាប់3នាក់បាទនៅខេត្តបសុនុរងនបួបាទនេះស្ទើរជាបាទព្រោះនេះយើងមិនឃើញទេព្រោះមិនតែបាញ់ទេយើងមិនឃើញមិនមែនថាមកពីស្បាប់ទេពេលខ្លះតែពេលនិយាយថាមកពីស្បាប់តែស្បាប់ហ្នឹងយកទៅថាម្យ៉ាងហ្នឹងយើងក៏មិនបដិសេធដែរបើបដិសេធថាខុសទេតែគាត់ថាយើងបើតាវិជាសាស្ត្រគេថាមែននេះអានោះមកពីវិឃុំអីណាគេនោះបាទអញ្ចឹងសុមេតាប្រុងប្រយ័ត្ននឹងការពារបស់គ្នាទៅយើងអាចជាភពពីគ្រោះថ្នាក់បាទតកូលធម្មជាតិនេះបាទចា៎